ខ្វះប្រាំឆ្នាំនៃការបង្កើតគណៈបក្សលោកកឹមសុខាអំពាវនាវឲ្យពលរដ្ឋចូលរួមដើម្បីការផ្លាស់ប្តូរជីវជំនាញសាលក្រមសំណុំរឿងពពុះចំនួនក្នុងត្រូវប្រកាសដំណាំខែក្រោយពលរដ្ឋនឹងធ្វើបច្ចុប្បន្នភាពបញ្ជីគ្រប់គ្រងយានយន្តពាក់ព័ន្ធនគរបាលជាតិកូរ៉េខាងត្បូងបបួលភ្យុងយ៉ាងជាផ្លូវការចូលទឹកចាចា ប្រទេសហូឡង់សម្ពោធស្ទើរប្រមឹកខួប3ឆ្នាំនៃការធ្លាក់យន្តហាម៉ាឡេស៊ីនៅភាគខាងកើតអ៊ុយក្រែនពលរដ្ឋវេនេស៊ុយឡាជាង7លានអ្នកបោះឆ្នោតប្រជាមតិរៀបចំដោយក្រុមប្រឆាំងប្រធានាធិបតី ពីបណ្ដាប្រាំពីរនេះគឺជាខួបប្រាំឆ្នាំគត់នៃការបង្កើតគណៈបកសង្គ្រោះជាតិនៅថ្ងៃនេះគណៈបកប្រឆាំងដែលកាត់ឡើងពីការច្របាច់បញ្ចូលគ្នារវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សមិនបានរៀបចំពិធីប្រារព្ធខួបជាផ្លូវការអ្វីទេប៉ុន្តែប្រធានគណៈបកលោកកឹមសុខាបានចេញសារអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរឲ្យបន្តពង្រឹងនិងពង្រីកការរួបរួមគ្នាដោយអហិង្សាជាមួយនឹងគណៈបកសង្គ្រោះជាតិដើម្បីនាំមកនូវការផ្លាស់
ในจอมโคปรามชนามในการบังคับคณะปัสสุกรุจิตนี้ลูกกรรมสุขะได้ปัจจุบันคือเจียโปรตีนคณะปะบานสเซซารมเลิกได้บานอำเภอเนี่ยดาวประเจียปรกมาแตงอ้ออ้อยบรรโตปงเรื่องหนึ่งปุงริกาอรูปรวมคณีได้อาหังสาหนึ่งโจรุ่มจมูกคณะปัสสุกรุจิตเอาการแต่จานนักแทนเตี้ยดำใบน้อมหมกเนยกาปลาปดูจิบจิมิ้นตามระยะกาบอชนาจิตในชนามปีปอนดับใบหนุปัจจุบันบานบัดเมย์ดักน้อมมาเนี่ยระบอกลุ้นคือลูกซ้ำแรงซีบรรโตปีวิสัตนาการฉบับสในพิกนาปะนโยบายได้ประกันจบใน
ក្នុងបញ្ជីបេតិកភណ្ឌពិភពលោកផងដែរពិធីនេះនឹងបន្តរហូតដល់ម៉ោង10យប់សូមបញ្ជាក់ថាការសម្រេចបញ្ចូលប្រាសាទសម្បូរព្រៃគុកនៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនេះត្រូវបានធ្វើឡើងនៅក្នុងកិច្ចប្រជុំកម្ពុជាលើកទី31នៃគណៈកម្មាធិការបេតិកភណ្ឌពិភពលោកដែលធ្វើឡើងនៅក្នុងទីក្រុងក្រាកូប្រទេសប៉ូឡូញកាលពីថ្ងៃទី2ដល់ថ្ងៃទី12ខែកក្កដាឆ្នាំ2017ដែលមានមរណកាយ13ប្រទេសជាសមាជិកនិង21ប្រទេ
ក្រុងភ្នំពេញនៅថ្ងៃទី17ខែកក្ដានេះបានសម្រេចប្រកាសសាលក្រមលើសំណុំរឿងពពោះចំនួនទៅថ្ងៃទី3ខែសីហាក្រោយនិងប្រាប់ទៅអនុរិយនាំជនសង្ស័យទៅកាន់ពន្ធនាគារវិញការប្រកាសសាលក្រមលើសំណុំរឿងដែលមានជនសង្ស័យចំនួន3នាក់នៅក្នុងនោះម្នាក់ជាជនជាតិអូស្ត្រាលីតែដើមខែក្រោយគឺធ្វើឡើងបន្ទាប់ពីមានការចំណាយពេលសវនាការអស់រយៈពេល២មួយព្រឹកសូមស្ដាប់ញឹមសុផាល់
ជនសង្ស័យចំនួន3នាក់រួមមានស្ត្រីជនជាតិអូស្ត្រាលីឆាលតាមីអាឡែនអាយុ42ឆ្នាំនិងជនជាតិខ្មែរ2នាក់មានឈ្មោះសំរិតច័ន្ទចរិយាជាស្ត្រីនិងបុរសឈ្មោះពេញរិទ្ធីទាំង3នាក់ត្រូវបានចោទប្រកាន់ពីបទធ្វើជាអន្តរការីនៃអំពើពុករលួយចំនួននិងបទសុំឲ្យផ្ដល់ឯកសារដោយទុច្ចរិតតាមមាត្រា323នៃក្រមព្រហ្មទណ្ឌកម្ពុជា នៅក្នុងសាវតារការស្ត្រីជនជាតិអូស្ត្រាលីឆាលតាមីអាឡែនបានសារភាពថាខ្លួនបានយកអង្គធាតុញីឈ្មោលរបស់ប្តីប្រពន្ធមួយនៅអូស្ត្រាលីមកកម្ពុជាដើម្បីឲ្យស្ត្រីខ្មែរពពោះជំនួសរហូតដល់ដំណាក់កាលចុងក្រោយគឺការសម្រាលកូនតម្លៃឈ្នួលនៃការពពោះជំនួសនេះគឺ10,000ដុល្លារ ដោយកន្លងមកស្ត្រីរូបនេះបានធ្វើជាមួយស្ត្រីខ្មែរជាងដប់នាក់រួចមកហើយក្នុងនោះ6នាក់បានសម្រាលកូនរួចនិងបញ្ជូនទៅអូស្ត្រាលីរួចហើយដែរជាមួយគ្នានេះបរិសុទ្ធស្ត្រីជនជាតិខ្មែរដែលជាប់សង្ស័យដែរនោះក៏ត្រូវបានសាកសួរដោយតុលាការនិងបានផ្ដល់ចម្លើយដែលមានការតាក់ទងគ្នានឹងជនជាតិអូស្ត្រាលីខាងលើសូមបញ្ជាក់ថាជនសង្ស័យទាំង3នាក់ត្រូវបានស្ម័គ្រចិត្តនៃការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនឃាត់ខ
ពីថ្ងៃទី13ខែមិថុនាឆ្នាំ2017តែមិនទាន់ចប់សពគ្រប់ហើយសាវនាការនោះត្រូវបានបន្តមកថ្ងៃទី17កក្កដាទៀតដើម្បីសួរដេញដោលបញ្ចប់សូមរំលឹកដែរថាប្រទេសកម្ពុជានៅមិនទាន់មានច្បាប់ស្តីពីការពោពោះជំនួសនៅឡើយហើយបញ្ហានេះក៏សូមយកចិត្តធម៌ទាមទារឲ្យមានច្បាប់នេះផងដែរការពីខែកុម្ភៈកន្លងទៅនៅក្នុងជំនួបជាមួយនឹងតំណាងអង្គការ UNFPA រដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនក៏បានលើកឡើងដែរថាបញ្ហាដែលកំពុងកើតមាននៅកម្ពុជាបច្ចុប្បន្នគឺការពោពោះជំនួសដោយបញ្ហានេះជាបញ្ហាដែលមិនទាន់ស្របច្បាប់បច្ចុប្បន្នក្រសួងមានសមត្ថកិច្ចរបស់កម្ពុជាកំពុងរៀបចំតាក់តែងនៅច្បាប់ស្តីពីការពោពោះជំនួសដើម្បីអនុញ្ញាតឲ្យបញ្ហានេះក្លាយទៅជាស្របច្បាប់ ពលិជាតិក្រុងធ្វើបច្ចុប្បន្នភាពបញ្ជីគ្រប់គ្រងយានយន្តពាក់ផ្លាក់នគរបាលជាតិនៅក្នុងពេលឆាប់ឆាប់ខាងមុខគម្រោងនេះធ្វើឡើងបន្ទាប់ពីពលិជាតិមើលឃើញពីភាពអនាធិបតេយ្យនៃការប្រើប្រាស់ផ្លាក់យានយន្តនបរឬនគរបាលជាតិដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសរបស់កងកម្លាំងនគរបាលជាតិនេះបើផ្អែកតាមលិខិតរបស់លោកនីឧត្តមសេនីយ៍នាថសាវឿនអគ្គស្នងការនគរបាលជាតិចេញផ្សាយកាលពីពេលថ្មីៗនេះយើងស្ដាប់អេងគ
ប្រកាសអោយមន្ត្រីដែលទទួលបានសិទ្ធប្រើប្រាស់ស្របច្បាប់មានការប្រុងប្រយ័ត្ននិងប្រើប្រាស់អោយស្របទៅតាមគោលការណ៍ដែលបានកំណត់នៅក្រសួងមហាផ្ទៃការក្រើនរំលឹកនេះបន្ទាប់ពីអគ្គស្នងការនគរបាលជាតិអះអាងថាវិធានការរបស់ខ្លួនដែរនឹងធ្វើនាពេលឆាប់ៗមុខនេះគឺមានលក្ខណៈម៉ឺងម៉ាត់ បន្ថែមពីលើនេះអគ្គស្នងការនគរបាលជាតិរំលឹកថាក្នុងករណីជួបបញ្ហាគឺអ្នកប្រើប្រាស់ផ្លាករថយន្តនគរបាលជាតិស្របច្បាប់ត្រូវដាក់ប័ណ្ណសម្គាល់យានយន្តនិងលិខិតស្នាមយានយន្តដែលបញ្ជាក់ពីការចុះបញ្ជីជាទ្រព្យសម្បត្តិរួចហើយនោះទៅឲ្យសមត្ថកិច្ចប្រសិនបើមានការស្នើសុំបើតាមអគ្គស្នងការនគរបាលជាតិនៅក្នុងឆ្នាំ2017នេះរថយន្តនឹងទោចចាក់ក្រយានយន្តដែលពាក់ផ្លាកលេខនគរបាលជាតិត្រឹមត្រូវគឺមានចំនួន 400 ក្រយានយន្តដែលមិនបានចុះបញ្ជីជាទ្រព្យសម្បត្តិរដ្ឋគ្រប់គ្រងដោយក្រសួងមហាផ្ទៃនិងមិនបានបង់ពន្ធនាំចូលទេគឺម្ចាស់យានយន្តត្រូវបញ្ឈប់ការបំពាក់ផ្លាកលេខនគរបាលជាតិជាបន្ទាន់ហើយកាតព្វកិច្ចរបស់អគ្គស្នងការនគរបាលជាតិត្រូវលុបឈ្មោះចេញផងដែរ ជាការកត់សម្គាល់ទោះជាពីមុនធ្លាប់មានការបន្ទឹងលើការប្រើប្រាស់ផ្លាកលេខនគរបាលនេះក៏ដោយប៉ុន្តែរថយន្តនិងម៉ូតូមួយចំនួនដែលខ្លួនមិនមែនជាមន្ត្រីនគរបាលផងនៅតែប្រើប្រាស់ដដែលកន្លងមកការពាក់ផ្លាកលេខនគរបាលជាតិដែលមិនមែនជាមន្ត្រីនគរបាលជាតិបានបង្កបញ្ហាអ្វីមួយហើយពួកគេបានតាំងខ្លួនឯងជាមន្ត្រីនគរបាលជាតិអគ្គលេខាធិការនៃគណៈកម្មាធិការ ការមជ្ឈិមបកគមនីវៀតណាមលោកវៀនភូជុងនិងមកបំពេញទស្សនកិច្ចនៅកម្ពុជាចាប់ពីថ្ងៃទី20ដល់ថ្ងៃទី21ពីកក្កដាខាងមុខនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជាក្នុងអំឡុងពេលនៃដំណើរទស្សនកិច្ចនេះលោកវៀនភូជុងនឹងចូលក្រាបបង្គំគាល់ប្រមហាក្សត្រខ្មែរបន្ទាប់មកមានជំនួបជាមួយនឹងលោកហេងសំរិនប្រធានរដ្ឋសភាលោកសៃឈុំប្រធានរដ្ឋសភានិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយលោកសៃឈុំនិង
ដែលបានសម្លាប់មនុស្សពីរយកៅសិបប្រាំបីនាក់ថ្ងៃនេះប្រទេសហូឡង់សម្ពោធស្ទោប្រំលឹកខួបនេះដោយមានវត្តមានចូលរួមរបស់សមាជិកគ្រួសារជនរងគ្រោះជិតពីរពាន់នាក់គេសង្ស័យថាបីឆ្នាំមុននេះយន្តហោះម៉ាឡេស៊ីប្រហែលជារងមីស៊ីលបាញ់ចេញពីរុស្ស៊ីនៅមិនទាន់មានជនសង្ស័យពាក់ព័ន្ធនឹងការធ្លាក់យន្តហោះណាម៉ាអ្នកត្រូវបានចាប់ខ្លួននោះទេ ព្រមសិនសលីណាជុនប៉ដមីនពឹសដាដើមឈើ២៩៨ដើមត្រូវបានបណ្ដោះចេញឡើងក្នុងប្រទេសហូឡង់បង្កើតបានជាស្តូបអនុសាវរីយ៍រំលឹកដល់ជនរងគ្រោះ២៩៨នាក់ដែលបានស្លាប់ក្នុងការធ្លាក់យន្តហោះបូអ៊ីង ថ្ងៃច័ន្ទ17កក្កដានេះព្រះមហាក្សត្រប្រទេសហូឡង់និងព្រះមហេសីជាអ្នកសម្ពោធស្តុបរំលឹកខួប3ឆ្នាំនៃការធ្លាក់យន្តហោះម៉ាឡេស៊ីដោយមានវត្តមានសមាជិកគ្រួសារជនរងគ្រោះសន្ធឹកសន្ធាប់ស្តុបអនុសាវរីយ៍នេះអាចកើតមានបានដោយសារមូលនិធិជំនួយហើយគម្រោងស្តុបនេះជាស្នាដៃរបស់វិចិត្រកររ៉ូណាល់ដាវីសទៅហើយនិងវិស្វករផ្នែកទេសភាពរ៉ូប៊ែតដេកូនីងក្នុងចំណោមគម្រោងសរុបចំនួន3ដោយឡែកនៅទីកន្លែងធ្លាក់យន្តហ
ជាតិដំបន់កាត់កាប់ដែលក្រុមអ៊ូទីមអ្នកដំណើរ២៣បីនាក់នៅបុគ្គលិកយន្តហោះម៉ាឡេស៊ីប្រហែលជាបានត្រូវរងគ្រោះពីសិទ្ធិរបស់រុស្ស៊ីយោងតាមការស៊ើបអង្កេតរបស់សមូហភាពអន្តរជាតិឯករាជ្យយន្តហោះម៉ាឡេស៊ីរងមីស៊ីលប្រភេទ Buk ដែលដឹកចេញពីប៉ៃខាងត្បូងរុស្ស៊ីទៅព្រំប្រទល់អ៊ុយក្រែនពេលនេះប៉ូលីសកំពុងរកមុខមនុស្សជាង១០០នាក់ដែលជាប់សង្ស័យថាពាក់ព័ន្ធនឹងការធ្លាក់យន្តហោះម៉ាឡេស៊ីថ្មីៗនេះមេធាវីក្រសួងជនរងគ្រោះម៉ាឡេស៊ីបានទាមទារឲ្យប្រធានាធិបតីរុស្ស៊ីទទួលខុសត្រូវប្រធានាធិបតីអ៊ុយក្រែនពេត្រូប្រូសិនកូវិញថ្ងៃច័ន្ទនេះបានទាមទារឲ្យរុស្ស៊ីផ្តល់ចម្លើយផងដែរកន្លងមករុស្ស៊ីតែងបដិសេធថាមិនបានជ
ចំពោះការជួបជុំគ្នារវាងសមាជិកសហគមន៍និងអ្នកជំនាញសូមចរចាជាមួយនឹងភ្នំយ៉ាងដើម្បីបន្ធូរបន្ថយសម្ពាធនៅឧបទ្វីបកូរ៉េដែលតានតឹងខ្លាំងឡើងៗបន្ទាប់ពីកូរ៉េខាងជើងបានបាញ់សារបងមីស៊ីលបាលីស្ទិកអន្តរទ្វីបជាសំណើសុំចរចាលើកដំបូងកិច្ចចាប់តាំងតែពីលោកមុនចេអ៊ីនឡើងកាន់តំណែងជាប្រធាននាយកប្រតិភិដ្ឋមកយើងនឹងវិលមកលំអិតជុំវិញព័ត៌មាននេះនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ង
ប្រជាមតិវេនេស៊ុយអឡាជាង7លានមួយសែន8ម៉ឺនអ្នកបាននាំគ្នាបោះឆ្នោតប្រជាមតិដែលរៀបចំដោយក្រុមប្រឆាំងប្រធានាធិបតីម៉ាឌូរ៉ូប្រជាមតិនេះមានទិសដៅទាត់ចោលគម្រោងរដ្ឋធម្មនុញ្ញរបស់លោកម៉ាឌូរ៉ូដាក់សម្ពាធលើប្រធានាធិបតីថែមទៀតអ្នកបោះឆ្នោតជាង 브리치마테នៅវេនេស៊ុយអឡាថ្ងៃអាទិត្យម្សិលមិញជាប្រជាមតិរៀបចំឡើងដោយក្រុមប្រឆាំងនិងប្រធាននាយកប្រដីម៉ាឌូរ៉ូមិនមែនជាប្រជាមតិផ្លូវការទេលោកម៉ាឌូរ៉ូបានចាត់ទុកប្រជាមតិនេះថាខុសច្បាប់ប៉ុន្តែក្នុងចំណោមអ្នកបោះឆ្នោត19លាន500000នាក់ក្រុមប្រឆាំងអាចប្រមូលបានអ្នកដែលទៅបោះឆ្នោតបានដល់ទៅជាង7លាននាក់ទាំងក្នុងប្រទេសនិងក្រៅប្រទេសអ្នកបោះឆ្នោតនៅបរទេសបើយោងតាមក្រុមប្រឆាំងមានដល់ទៅ
ដែលបានស្លាប់នឹងមនុស្សបីនាក់រងរបួសដោយសារការបាញ់ប្រហារក្នុងសង្កាត់ជុនក្រីក្រមួយនៅទីក្រុងការកាសបើយោងតាមសម្ព័ន្ធក្រុមប្រឆាំងហុងសានីជាស្នាដៃរបស់ក្រុមយោធាមួយក្រុមតាំងពីឆ្នាំ1989ប្រធានាធិបតីម៉ាឌូរ៉ូបានបដិសេធទទួលស្គាល់សភានិងចង់ឲ្យមានរដ្ឋធម្មនុញ្ញថ្មីមួយមកជំនួសរដ្ឋធម្មនុញ្ញឆ្នាំ1999លោកម៉ាឌូរ៉ូធ្លាប់ប្រាប់ថា
ចង់ឲ្យរដ្ឋធម្មនុញ្ញនេះចេញផ្ទាល់មកពីប្រជាជននិងកម្មករក្នុងស្រុកតែម្ដងមិនមែនជារដ្ឋធម្មនុញ្ញគណៈបកនយោបាយទេលោកចង់ឲ្យសមាជិកសភាមួយចំណែកទទួលបានការបោះឆ្នោតគ្រប់ពីគ្រប់ស្រទាប់វណ្ណៈក្នុងសង្គមបែបយ៉ាងទទួលបានការបោះឆ្នោតគ្រប់ពីអ្នកជនវត្តជនពិការឬក៏ខាងផ្នែកសហគ្រាសជាដើម Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dambong Krung Prasianuk Nung Kampong Cham 94.5 MHz កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ច្បាប់តាទីនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដល់សំណប់នៅថ្ងៃនេះសំណប់បានជួបសម្ភាសលោកស្រីមួសុភួរលោកស្រីលើកឡើងថាវិសោធនកម្មច្បាប់ថ្មីមិនអាចបំបាត់លោកសំរាំងស៊ីចេញពីបេះដូងអ្នកគ្រប់គ្រងបន្ទាប់មកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបទអន្តរកម្មពីអៀងសមិញនាទីបទយកការរបស់យើងនៅថ្ងៃនេះរៀ
ប្រចាំថ្ងៃរបស់វិស័យបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកស្រីមួសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិលោកស្រីមួសុខហួររួមទាំងថ្នាក់ដឹកនាំសំខាន់ៗរបស់គណៈបកនៅក្នុងនោះក៏មានលោកកឹមសុខាផងទើបតែបានវិលត្រឡប់មកពីការជួបប្រជុំជាមួយនឹងលោកសំរាំងស៊ីអតីតប្រធានគណៈបកនៅឯទីក្រុងហុងកុងនេះអាចជាជំនួបចុងក្រោយគណៈដែលវិសាស្ត្រនកម្មច្បាប់ស្ដីពីគណៈបករបស់លោកបៃថ្មីនឹងចូលជាធរមាននៅពេលដ៏ខ្លីខាងមុខន
chính bị bè đô nẹ quam trò bàn lời. Nị cư chí bắt xâm phía rô viên và xâm nắp chú mươi nâng ăn ụ bà thiên cả nạ bà xong cổ chết lục sầy mua sọ khua. Lục chìm tiêu mua sọ khua khi nhóm xông như vết số bạc. Chìm nhật xưa chà. Bạc, khi nhóm xông ô côn lục chìm tiêu đại bàn dù prôm chọc sai tù rô sắp nằm bây bắt đọc bắt xâm phía đọc chú bàn ăn tạ chít EFI nơi khăn nghiêm chìm nhiều bà chăm khai rô bàn dựng nơi rì tay ni. Lục chìm tiêu mua sọ khua nơi trong sạp bà đàn ni krom nẹ đầm nàng rìa nâng mần trầy chôn kỳ bùa xâm khăn rô bọc kỳ nạ bạc xông cổ chít đà là rùm miên lục sấy có สังครูจิตในไอตีกรงฮ่องกงประเทศจันตาจุนนุบนุกคือทวีลางขนมกุบบมนองเอาไว้หายถัดตาจุนนุบนุกบานเลือดลางปีปัญหาไปคละเชื่อมชมกระบวนการเชื่อมชมจิตในกรุงเทพฯสนามบินชุดบรังอันตรายเชียนสำคัญนะได้ยื่นเชี่ยเนี่ยสลังเนี่ยกรุบเนี่ยจังบานจะคิดไปจิตไปหนึ่งจิตถั่วจุนสังคมจิตยื่นเตรียมเตรียมแต่เอาโยอัจฉริยะ ทานนาบุคคลนากรมนาเชี่ยเนี่ยแต่บานต่อสู้อรุณเดชเชี่ยงมุขชนะนี่นำได้เชี่ยติดทอชุมปีปรดยืนปฏิชุดยืนสังคมยืนนำได้และที่ปฏิบัติไปนำได้ลึกซึ้งสุดเสรีที่ปฏิบัติยืนใครจมพัว ยืนเขียมโยชมานาคือโลกเทียนซัมนังซีบาทลูกจิมเตอร์ปัจจัยโลกจิมเตอร์มุสโฮตาปัญหาไว้สักได้ขณะเด็กน้องขณะปัจสังครูจิตบานเลือกล้างในเป็ดเมียนตะจุบจมวยนั่งโลกซัมนังซีได้จีอัตไตตะประเทศขณะปัจสังครูจิตได้มันอาจโจลมการปฏิการปฏิวัติบ้านในซาแต่ปัญหาเรื่องขณะชะดำในขนมตลาดกาหนึ่งจงกรานิคในซาแต่วิสาตนาการฉบับสุดในปีขณะปัจสังครูจิตมันเอาเตะตรง จมูกนั่นตอนดัดจีบใช้คือโลกสามสิบได้จีอัตไตตะประเทศระบักลงบัตรที่ดับบงจมส้มเป็นนักชมหรือยืนเลือดโซเปียตอนดัดขยมขีดขมายมือรูไอ้กดลูกจีนตุ๊ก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 ต
ຈັ່ງຈະປູ້ເຈິງໄວ້ເຈິງມັນແມ່ນຕື້ດັ່ງໃບຈໍາລຽບລູກທຽນອັນປີປັນຫາຂອງເຈິງຫີ້ເຈິງຕື້ດັ່ງໃບຈໍາລຽບໂດຍປະຕິສັນນັງຊີ້ມັນໄດ້ຈໍາລຽບລູກທຽນສັນນັງຊີ້ເຈິງຕື້ຕ້ອງອອກຄືຕະຈຸດຕະຮົກວິທີດອສໄຊອ້ອຍຕະຈຸນລະປະຕິຈິດເຈິງແດ່ນຶງກົມປົກແດ່ນກົມປົກໃຫ້ນັ້ນຕະຕົວລົງຄູທົນນະຊິເປັນແຊ່ລະທີ່ປະຈິດໄປໃນປະຕິການຕະຈີ້ອະໄວ້ຕ
lúc chọn ban cả đó
ប្រទេសជាតិមួយដែលមានការផ្លាស់ប្តូរជីវវិជ្ជាមានអីទៅវិជ្ជាផ្លាស់ប្តូរជីវវិជ្ជាមានគឺយើងមើលពលករចំណាក់ស្រុកជិត2លានអ្នកចំនួននេះគឺធ្ងន់ធ្ងរណាស់ហើយយើងដឹងណាស់ថាពលករចំណាក់ស្រុកលោកមិនមែនចំណាក់ស្រុកដើម្បីធ្វើជាទេសចរលំហែកាយនៅក្រៅប្រទេសទេនោះទៅដើម្បីអីដោយសារអីដំណោះស្រាយគឺយើងត្រូវតែ ខ្ញុំត្រូវការបោះឆ្នោតឲ្យសេរីនៅយុតិធម៌ដើម្បីយកអ្នកដឹកនាំដែលអាចឆ្លើយតបនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋយើងបាទលោកជំទាវជំនួបនៅទីក្រុងហុងកុងកាលពីចុងសប្តាហ៍នេះជាមួយនឹងអតីតប្រធានគណៈបកសង្គ្រោះជាតិលោកសោមរង្ស៊ីអាចថាជាជំនួបចុងក្រោយហើយឬក៏យ៉ាងណាបាទ ដែលយើងមើលបឿនដែលគេចម្រាញ់ឲ្យទៅឆ្វាយកែបរិស័ទឡាយទៅហោះនៅខាងនេះគឺយើងឃើញថាលោកនេះលឿនណាស់ដូច្នេះយើងមានជំរើសចុងក្រោយនៅពេលនេះតែខ្ញុំជឿជាក់ថាសជាពលរដ្ឋដែលយល់ហើយហើយយល់ហើយនឹងផ្ដល់ជាតិធម៌ជូនលោកប្រធានសំណងស៊ីមិនមែនក្នុងនាមលោកជាបុគ្គលទេតែក្នុងនាមលោកជាអ្នកដែលបានកសាង ឲ្យបានដល់ជួបប្រតិជាតិយើងនៅដំណោះស្រាយនៅជ្រៅនៅលើមិនស្អីសង្ឃឹមដើម្បីឲ្យមានលទ្ធិប្រជាធិបតេយ្យមានយុត្តិធម៌មានសេរីភាពជូនដល់ប្រតិជាតិជូនដល់ប្រជាពលរដ្ឋយើងលោកជំទាវមួសុខួរនៅថ្ងៃនេះគឺជាខួប5ឆ្នាំនៃការបង្កើតគណៈបក្សសង្គ្រោះជាតិដែលគេនឹងចាំថាកាលពីថ្ងៃទី17ខែកក្កដាឆ្នាំ2012លោកសោមរង្ស៊ីតំណាងដល់គណៈបក្សសង្គ្រោះជាតិនឹងលោកកឹមសុខាតំណាងដល់ប្រធានគណៈបក្សសិទ្ធិម
ចេញផ្សាយដោយគណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះថារយៈពេលប្រាំឆ្នាំកន្លងមកនេះគណៈបក្សសង្គ្រោះជាតិបានដើរលើផ្លូវត្រឹមត្រូវមួយតើអ្វីទៅជាផ្លូវត្រឹមត្រូវរបស់គណៈបក្សសង្គ្រោះជាតិផ្លូវត្រឹមត្រូវគឺលទ្ធផលនៃការបោះឆ្នោតតាំងពីទីតាំងដល់ដីទៅមុននឹងយើងរួមកម្លាំងគ្នារវាងគណៈបក្សសិទ្ធិមនុស្សនិងគណៈបក្សសំណងស៊ី យើងមានតែ20%អាសនៈនៅឆ្នាំ2013ធ្លៀមមួយឆ្នាំក្រោយពីការរួមគ្នាយើងឡើងរហូតដល់55អាសនៈពីប្រជាពលរដ្ឋជាមូលនិធិគ្រប់គ្រងយើងឡើងទៅដល់ប្រជាពលរដ្ឋជាតិ3លានអ្នកគ្រប់គ្រងសង្គ្រោះជាតិនេះគឺមេគៀដ៏ត្រឹមត្រូវទី ยีบานแต่ใส่สักคุ้มตั้งแต่ยืมบานจุดรวมเนี่ยดอกสังกุชิตรวมเนี่ยสำเร็จเนี่ยจะเช็ดตะไคร้รวมจ้องสำเร็จแต่มวยยืนลายจะดอกมวนโรยแต่สับประบุนคุ้มสำหรับตู้เตียงประดิษฐ์ในจักรกัมพูชีปีอาสนะเยอะปีกรมศึกษาคุ้มสำหรับเมียนเชียงใบปวนเนี่ยไอเลยยิงรอโคตรดอกบานตรำปวนตรำบุญเนี่ยนี่คือเชียร์หลักกับพ่อในการความโตรอเรื่องม่วม ดอกไฟฟ้าได้เมียนสมทุกครั้งเตอร์ครั้งเตอร์บางไฮแต่เธอเอาบางไฮเตอร์คู่กับคู่ดอกยืนขากำลังดอกไม้ร่วมกำลังเคลียร์เชียร์มวยนั่งขณะประสมคุชิตกำลังนี้คือเชียร์กำลังมวยแต่จะกวดบานโชคใจและตีกวดกลับกันไป លោកជំទាវកុមារតើគណៈបក្សសង្គ្រោះជាតិបារម្ភទេថាប្រជាប្រិយភាពរបស់គណៈបក្សប្រឆាំងអាចនឹងធ្លាក់ចុះតាមរយៈការបន្ថយឥទ្ធិពលរបស់លោកសោមរែងស៊ីតាមរយៈវិសោធនកម្មច្បាប់ស្ដីពីគណៈបញ្ញោបាយជាលើកទី2នេះហើយម្យ៉ាងទៀតនោះគឺថាគណៈបក្សសង្គ្រោះជាតិដែលកន្លងទៅមានក្បាលម៉ាស៊ីនដឹកនាំនឹងមាន2រូបក៏មិនតែឥឡូវនេះមានតែ1រូបលោកកឹមសង្កែបែបនេះថាតើគណៈបក្សសង្គ្រោះជាតិអាចនឹងឈ្មោះទៅដល់គោលដ
ហើយសំឡេងឆ្នោតការគ្រប់គ្រងនៃប្រជាពលរដ្ឋរបស់យើងមានតែធ្លាក់ទេអត់ទាល់តែសោះអត់ទាល់តែសោះនៅពេលនេះទៅទៀតយើងបង្ហាញជាថ្មីម្ដងទៀតថាយើងនៅតែកំឡុងតែមួយឯកភាពគ្នាលោកប្រធានកឹមសុខាជាមេដឹកនាំដែលយើងគោរពហើយលោកប្រធានសំរងស៊ីនៅលោកប្រធានកឹមសុខាមានជាមានមិត្តរូបបានឯកភាពគ្នាជួយមានវត្តមាននៅក្នុងសុខជាមួយគ្នាឬមិននៅជាមួយគ្នាក៏ប៉ុន្តែអ្វីដែលជាការសំខាន់គឺឆន្ទៈមនសិការលោកគ្នាណាលោក
ដែលមានច្បាប់ដើម្បីរឹតត្បិតមិនអោយមានការចូលរួមដោយសេរីនិយមធម៌មិនមានលើកដំបូងទេតែមានច្បាប់ដើម្បីរឹតត្បិតមិនអោយមានការចូលរួមដោយសេរីនិយមធម៌មិនមានលើកដំបូងទេឧទាហរណ៍ដូចជាការបង្កើតច្បាប់វិសាស្ត្រកម្មច្បាប់ប្រតិភូនឹងចឹងបាទបាទលោកជំទាវបាទបាទលោកជំទាវបាទបាទលោកជំទាវបាទយើងឃើញថាហេតុអីមានលើកទី1ហើយសូមមានលើកទី2ហេតុអីបាទបាទលោកជំទាវប៉ុន្តែមុននេះមានបណ្ដាញផ្សព្វផ្សាយព័ត៌មានក្នុងស្រុកមួយបានចុះផ្
ជំហររបស់គណៈបកសង្គ្រោះជាតិវិញមានការឆ្លើយតបទាំងណាទៅលើលិខិតរបស់លោកលឺលេសរ៉េនេះបាទ ខ្ញុំបានជួបជុំគ្នាហើយខ្ញុំទៅទទួលដំណើរទៅភ្នំពេញវិញខ្ញុំមិនហ៊ាននិយាយក្នុងនាមខ្ញុំជាអនុប្រធានគណៈបកឬជាជំហរនៃគណៈបកទេខ្ញុំនិយាយនេះក្នុងចំណិតខ្ញុំជាបុគ្គលជាខ្មែរស្រីខ្មែរមួយរូបខ្ញុំយល់ឃើញថាបើសិនជាខ្មែរណាក៏ដោយមានដំណោះស្រាយមានយោបល់មានគណនិតសម្រាប់ឲ្យខ្មែរប្រជាជាតិយើងឈានទៅមុខដើម្បី ជាវិញនៅកាក់បាក់បៃខ្ញុំគឺយើងទៅតែពិចារណាខ្ញុំសូមជម្រាបលោកជំទាវមុខសុខុដែលបានយល់ព្រមផ្ដល់បទសម្ភាសន៍ដល់ប្រជុំរាងអន្តរជាតិ RFI ខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាលោកជំទាវមុខសុខុគឺជាអនុប្រធានគណៈបក្សប្រជាជាតិខ្ញុំសូមអរគុណសូមជម្រាបលោកជំទាវបាទចាអរគុណជំរាបលាចាកម្មវិធីនេះសហការឧបត្ថម្ភដោយ កែមប្រូបីយោទិកជាផលិតផលធម្មជាតិ100%ដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កែមប្រូបីយោទិកជាផលិតផលពេពេអឹមនិងខនហ្វីរ៉ែលហៅចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកសានូហ្វីជាក្រុមហ៊ុនអោសត់ឈានមុខគេ នៅប្រទេសបារាំងផ្ដល់ជូននៅដំណោះស្រាយសុខភាពនិងផ្ដោតការយកចិត្តទុកដាក់ទៅលើដំណើរការប្រជាជននៅជុំវិញពិភពលោកសាណូហ្វីមានវត្តមាននៅកម្ពុជាជាង20ឆ្នាំមកហើយសាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សិនវិនជូជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈានមុខគេនិងមានតែមួយគត់នៅកម្ពុជា និងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមទាក់ទងលេខទូរស័ព្ទ 012-588-135និង 012-599-246 ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃ
នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងលើកឡើងពីកូរ៉េខាងត្បូងបបួលភ្យុងយ៉ាងជាផ្លូវការចូលតុចរចាហើយជំនាញព័ត៌មាននេះយើងមានបទអន្តរកម្មពីអៀងសុកមិញជំរាបសួរសុកមិញចាជំរាបសួរសុផុនសុកមិញនៅថ្ងៃនេះកូរ៉េខាងត្បូងបានស្នើសុំចរចាជាមួយនឹងកូរ៉េខាងជើងជាផ្លូវការជាសំណើលើកដំបូងបង្អស់របស់រដ្ឋាភិបាលលោកមូនជេអ៊ីនប៉ុន្តែសំណើនេះមិនមែនជារឿងថ្មីគួ
ទើបតែនឹងឡើងកាន់តំណែងជាប្រធានាធិបតីកាលពីខែឧសភានេះនៅក្នុងពេលឃោសនាលោកបានធ្វើយុទ្ធនាការផ្តោតខ្លាំងណាស់ទៅលើកិច្ចចរចាជាមួយនឹងកូរ៉េខាងជើងនេះហើយប្រធានបទនេះក៏ទំនងជាចំណែកមួយនៃជាជំនះរបស់លោកផងហើយនៅថ្ងៃមុនវាគឺជាពាក្យសន្យាតែនៅថ្ងៃនេះគឺជាការអនុវត្តការពីដប់ថ្ងៃមុនលោកមុនជាអ៊ីនបានអះអាងជាថ្មីទៀតថានៅចំពោះមុខការអភិវឌ្ឍកម្មវិធីនុយក្លេអែររបស់កូរ៉េខាងជើងយ៉ាងនេះ គឺមានតែការចូលតុកចរចាទេដែលជាច្រកផ្លូវដល់ប្រសាជាងគេដើម្បីបន្ធូរបន្ថយកម្ដៅនៅក្នុងឧបទ្វីបគ្មានអ្វីសំខាន់ជាងការចរចាឡើយហើយនៅទីបំផុតលោកប្រធានាធិបតីក៏បានចេញលិខិតអញ្ជើញកូរ៉េខាងជើងជាផ្លូវការមកចរចានៅថ្ងៃនេះនេះគឺជាសំណើសុំជាផ្លូវការលើកដំបូងរបស់រដ្ឋាភិបាលលោកមូជី ជាអ៊ីងដែលលបីខាមានជំហរបើកជំហរចំពោះកូរ៉េខាងជើងខ្លាំងផងនឹងក៏ជាសំណើលើកដំបូងបង្អស់ផងដែរបើគិតចាប់តាំងពីឆ្នាំ2015មកត្រង់ចំណុចនេះខ្ញុំចង់បញ្ជាក់សុភមន្តិថាលោកស្រីប៉ាគុនហេដឹកប្រធានាធិបតីកូរ៉េខាងត្បូងដែលកាលពីនៅកាលអំណាចនោះលោកស្រីធ្លាប់បានបដិសេធយ៉ាងដាច់ខាតមិនផ្ដោះប្ដូរពាក្យសម្ដីជាមួយនឹងភ្នំយ៉ាងទេដរាបណាប្រទេសជាប់ទណ្ឌកម្មអន្តរជាតិមួយនេះមិនព្រមចាត់វិធានការច្បាស់ល
ជាសំណាសុំចរចានេះត្រូវបានប្រកាសតាមរយៈសេចក្តីថ្លែងការណ៍របស់ក្រសួងការពារជាតិថាស្គីនឹងសូមបើកកិច្ចចរចាដើម្បីបិទបញ្ចប់សកម្មភាពប្រសពខ្វើគ្នាដែលបង្កតែភាពតានតឹងយោធានៅតាមបណ្ដាប្រំដែនដូច្នេះមានន័យថាគឺជាការសុំចរចាថ្នាក់យោធាលោករដ្ឋមន្ត្រីក្រសួងការពារជាតិនោះបានកំណត់យកថ្ងៃសុក្រទី 6 កក្កដាពីព្រោះវាត្រូវចំថ្ងៃខួបនៃការចុះកិច្ចព្រមព្រៀងឈប់បាញ់ឆ្នាំ 1953ហើយសេអ៊ូលតែងចាត់ទុក ការចាក់ឃោសនានយោបាយតាមប្រព័ន្ធឧគុសនៈសាបតាមក្រុមបំពងសម្លេងនៅតាមព្រំដែននោះគឺជាសកម្មភាពយុយងសង្គ្រាមឯខាងភ្ជុងយ៉ាងវិញគេក៏គិតថាការធ្វើសមយុទ្ធរួមគ្នារវាងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកក៏ជាសកម្មភាពយុយងដូចគ្នា មួយវិញទៀតសុកមិញចុះការរៀបចំជំនួបប្រជុំដើម្បីឲ្យក្រុមគ្រួសារកូរ៉េដែលប្រវត្តិប្រាស់គ្នាពីព្រោះតែសង្គ្រាមវិញនោះឬថាក៏នឹងត្រូវចាប់ផ្ដើមវិញដែរចាក់សុផុននេះគឺជាសំណើដាច់ដោយឡែក មិនមែនជាសំណើអ្វីដែលតាក់ទងនៅក្នុងសំណើផ្លូវការរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងទេក្នុងពេលឃើញមានសកម្មភាពនយោបាយផុសផុលខ្លាំងអង្គការកាកបាទក្រហមបានឆ្លៀតឆក់ឱកាសនេះធ្វើសំណូមពរមួយដែរបើកប្រជុំនៅថ្ងៃទី 1 សីហាខាងមុខដើម្បីបើកផ្លូវឲ្យមានការរៀបចំកម្មវិធីជួបជុំគ្រួសារដែលប្រត់ប្រាស់គ្នាម្ខាងបែកទៅកូរ៉េខាងជើងម្ខាងបែកទៅកូរ៉េខាងត្បូងបានជួបមុខគ្នាឡើងវិញខ្លះនៅចាប់ពីខែតុលាខាងមុខនេះ
ដែលសង្គ្រាមនៅឆ្នាំ1996ហាសបដល់ឆ្នាំ1998នឹងដែលសង្គ្រាមនេះហើយបានពុះចែកកូរ៉េជាពីរនោះសង្គ្រាមនេះវាបានបិទបញ្ចប់ដោយកិច្ចព្រមព្រៀងឈប់បាញ់មិនមានការចុះសន្ធិសញ្ញាសន្តិភាពអ្វីឡើយឬបានយាយតាមភាសាបច្ចេកទេសមានន័យថាកូរ៉េទាំងពីរនៅមានសង្គ្រាមនឹងគ្នានៅឡើយរហូតមកទល់នឹងសព្វថ្ងៃអញ្ចឹងហើយបានជារវាងប្រទេសទាំងពីរគ្មានទេទំនាក់ទំនងតាមសារលិខិតឬក៏ទូរស័ព្ទឆ្លើយឆ្លងគ្នានោះ
ដែលបានមកដងក្នុងមួយឆ្នាំតាមរយៈកម្មវិធីរៀបចំជួបជុំគ្រួសារក៏ប៉ុន្តែភាពតានតឹងនៅក្នុងឧបទ្វីបកន្លងមកមានការតានតឹងបន្តិចគឺកាត់បន្ថយកម្មវិធីនេះបន្តិចហើយជាសរុបទៅជុំយ៉ាងបានលុបចោលកម្មវិធីជួបជុំគ្រួសារនេះអស់ជាច្រើននៅនាទីចុងក្រោយតែម្ដង និយាយចឹងអសុកមិញថាតើមើលទៅកូរ៉េខាងជើងនឹងឆ្លើយតបយ៉ាងណាដែរចំពោះសំណើនេះសព្វ័នមកទល់នឹងពេលនេះម៉ោងនេះគឺនៅពុំទាន់ឃើញកូរ៉េខាងជើងបញ្ចេញប្រតិកម្មអ្វីទេ
ក៏ឡងមកបើគេទោះបីជាដឹងថាកូរ៉េខាងត្បូងក្រោមការដឹកនាំរបស់លោកមូជេអ៊ីនបានបោះដៃរោគក៏ដោយក៏ព្យុងយ៉ាងហាក់ដូចជាមិនសូវជាអើពើឡើយគិតតែពីប្រឹងបង្កើនកម្មវិធីនុយក្លេអ៊ែរនិងបាលីស៊ីរបស់ខ្លួនរហូតយើងដឹងហើយថាពីឆ្នាំ2006ដល់2014កូរ៉េខាងជើងបានធ្វើការសាកល្បងនុយក្លេអ៊ែរដល់5ដងហើយនឹងកាន់តែញាប់ខ្លាំងទៀតចាប់ពីដើមឆ្នាំ2016មកនឹងបានសម្រេចមីស៊ីលអន្តរជាតិ ตามระยะการสารบองเตี้ยในทางไอติบัวนักกระดาษไม่ทำไมนี่ก็ปัญญาบัตรตามรัฐมนตรีกระทรวงมรุมรวมกเรพชุมยางตุ่มน้องจีนนังเตยดอจำลอยวิจิมิ้นไปรสันบ่าชุมยางปฏิจังบานาสันตะเพียบเปิดเปิดสำหรับอุปถัมภ์ปีพุทธะสำนักรบเซอูลนี่เป็นนี่คือจีสำนักได้ตรำตรองเขมีมหัศจรรย์นังโกได้รวมรวมระบบกเรขังเชิงเต้หรือก็เขมีกลุ่มเล็กจองบัวบัวเขมีมังรุมรวมกเรแตงปีได้ลุกบังบัดชุมกเรขังเชิงนุกนุกก็เขมีได้เซอูลครั้งแต่จองชอบตุ่มเนตตุ่มน้องอันตรากเ
Đáp ứng chú bà răng RFI bị phốp lúc thật không đầy rồi bỏ lúc nè. Bót Yoga នៅពេលជប់ថ្ងៃទី17ខែកក្កដាឆ្នាំ2017នេះប្រទេសកម្ពុជាបានរៀបចំពិធីអបអរសាទរប្រាសាទសម្បូរព្រៃគុកខ្លាយជាសម្បត្តិបេតិកភណ្ឌពិភពលោកដែលមានទស្សនីយភាពសិល្បៈជាច្រើនទម្រង់ប្រាសាទសម្បូរព្រៃគុកគឺជាប្រាសាទទី3របស់កម្ពុជាដែលបានក្លាយជាសម្បត្តិបេតិកភណ្ឌពិភពលោកសម្ជែងលោកអ្នកនាងស្រីបាត់យកការរបស់អឹមណាវិន រដ្ឋាភិបាលកម្ពុជាបានរៀបចំពិធីអបអរសាទរប្រាសាទសម្បូរព្រៃគុកចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅល្ងាចថ្ងៃទី17កក្កដាឆ្នាំ2017នេះនៅពហុកីឡដ្ឋានជាតិអូឡាំពិកប្រជាពលរដ្ឋមន្ត្រីរាជការភ្ញៀវជាតិអន្តរជាតិប្រមាណជាជិត10,000នាក់ត្រូវបានគេសង្ឃឹមថានឹងចូលរួមកម្មវិធីនេះកម្មវិធីដែលមានសិល្បៈចម្រុះក្រមវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកប្រាក់សវណ្ណារាអគ្គនាយក ពេតិកភណ្ឌនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងជាសមាជិកនៃគណៈកម្មការអន្តរក្រសួងដែលរៀបចំពិធីអបអរសាទរនេះលោកបានប្រាប់បច្ចុប្បន្នអន្តរជាតិឲ្យដឹងនៅមុនកម្មវិធីអបអរសាទរដ៏ធំបានប្រារព្ធឡើងនោះថាព្រឹត្តិការណ៍ជាតិធំមួយបើយើងពន្យល់ក្នុងនៃបេតិកភណ្ឌជាតិនោះគឺថាដោយតំបន់អង្គរដោយប្រាសាទព្រះវិហារផងដែរបាទដែលចាត់ទុកជាការចារឹកទុកក្នុងនៅទំព័រប្រវត្តិសាស្ត្រសម្រាប់ជនជាតិខ្មែរយ
ban kana kamal tika petik upon pipop luk chok ក្នុងបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកហើយនៅក្នុងឱកាសនោះដែរយើងនឹងមានរៀបចំពិធីទួងស្គរបាទជាពិធីទួងស្គរយើងមានកម្មវិធីរបស់យើងហ្នឹងហើយប្រគំតន្ត្រីគេថាមានសម្ដែងជាសិល្បៈជារបាំជារឿងបែបប្រវត្តិសាស្ត្រផងដែររបស់ជាតិយើងហើយក៏មានពិធីក៏មានការសូត្រនៅវត្តពងសាវតារបស់ជាតិយើងផងដែរហើយក៏មានជំនឿង ដែលតកតងនឹងតំបន់ប្រាសាទសំបូរព្រៃគុកយើងផងដែរហើយនឹងខេត្តកំពង់ធំយើងនេះផងដែរបាទ រដ្ឋាភិបាលកម្ពុជាធ្លាប់បានរៀបចំពិធីអបអរសាទរបែបនេះចំពោះការចុះបញ្ជីប្រាសាទព្រះវិហារម្ដងរួចហើយប្រសិនជាកម្មវិធីនេះរៀបចំឡើងក្រោមទិដ្ឋភាពស្រដៀងគ្នានោះគេអាចស្រមៃឃើញថាកម្មវិធីនេះមានការប្រគំតន្ត្រីដែលមានសិល្បករជាច្រើនចូលរួមមានការតុបតែងភ្លើងពណ៌បាញ់កាំជ្រួចនិងមានការសម្ដែងសិល្បៈពីការសាងសង់ប្រាសាទបុរាណដូនតាខ្មែរផង ដល់សតវត្សទី9ដល់ទី14នៃគ្រិស្តសករាជប្រជាជាតិខ្មែរជាពុទ្ធសាសន៍មានចំណាស់រាប់ពាន់ឆ្នាំមកហើយបានកសាងអរិយធម៌រីកចម្រើនរុងរឿងប្រជាប្រជារបីរឹងតើសាយពេញពិភពលោក
នៅពេលដែលវត្ថុយើងកំពុងផ្សាយនៅក្នុងរាត្រីថ្ងៃទី12កក្កដានេះនេះជាពេលវេលាដែលកម្មវិធីអបអរសាទរប្រាសាទសម្បូរព្រៃគុកនោះកំពុងដំណើរការនៅពហុកីឡាឋានជាតិអូឡាំពិកប្រាសាទសម្បូរព្រៃគុកត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅក្នុងកិច្ចប្រជុំគណៈកម្មាធិការបេតិកភណ្ឌពិភពលោករបស់អង្គការយូនីស្កូនៅក្នុងប្រទេសប៉ូឡូញនាថ្ងៃទី8ខែកក្កដាឆ្នាំ2017នេះ តើលោកអ្នកបានស្គាល់ច្បាស់ហើយឬនៅអំពីប្រាសាទសម្បូរព្រៃគុកនេះតើប្រាសាទនេះមានទីតាំងនៅទីណាកសាងដើម្បីអ្វីកសាងនៅក្នុងសតវត្សរ៍ទី រមណីយដ្ឋានប្រាសាទសម្បូរព្រៃគុកស្ថិតនៅតាមបណ្ដោយស្ទឹងសែនដែលមានចម្ងាយ21គីឡូម៉ែត្រភាគឦសាននៃទីរួមខេត្តកំពង់ធំរមណីយដ្ឋាននេះស្ថិតនៅក្នុងឃុំសម្បូរស្រុកប្រាសាទសម្បូរមានចម្ងាយ180គីឡូម៉ែត្រពីរមណីយដ្ឋានអង្គរខេត្តសៀមរាបចម្ងាយ170គីឡូម៉ែត្រពីប្រាសាទព្រះវិហារខេត្តព្រះវិហារនិងមានចម្ងាយ170គីឡូម៉ែត្រពីរាជធានីភ្នំពេញរមណីយដ្ឋានប្រាសាទសម្បូរព្រៃគុកជាអតីតរាជធានីនៃអាណាច
អ្នក សិក្សា ហៅ រមណីយ ស្ថាន លេខា ឥសាន បុរៈ មាន ន័យ ថា ជា រាជធានី នៃ ប្រទេស ឥសាន វរ្ម័ន ដែល គ្រង រាជ នៅ ចន្លោះ ពី ឆ្នាំ 616 ដល់ ឆ្នាំ 637 នៃ គ្រិស្ត សករាជ បើ តាម ឯកសារ វីដេអូ ដែល មាន រយៈ ពេល ប្រមាណ ជា 10 នាទី បាន ឲ្យ ដឹង ថា ក្រម បុរាណ វិជា បាន ធ្វើ កំណាយ និង ថត ពី លើ អាកាស ហើយ បាន រក ឃើញ រចនា សម្ព័ន្ធ នៃ ប្រាសាទ ព្រៃ គប់ នេះ ថា អ្នកសាស្ត្រាចារ្យបានចុះបញ្ជីប្រាសាទនិងរចនាសម្ព័ន្ធសំណង់ប្រាសាទចំនួន 1998 បានចាប់ផ្ដើមការស្ដារនិងការអភិរក្សរមណីយដ្ឋានប្រាសាទសំបូរព្រៃគុកឡើងវិញបន្ទាប់មកនៅឆ្នាំ 2004 ក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានសហការជាមួយសាកលវិទ្យាល័យវ៉ាសេដានៃប្រទេសជប៉ុនបានធ្វើការសិក្សាស្រាវជ្រាវចុះបញ្ជីសារពើភ័ណ្ឌនិងអភិរក្សអតីតរាជធានីដ៏សំខាន់មួយនេះឲ្យប្រសើរជាងមុន ប្រាសាទសំបូរព្រៃគុកជាប្រាសាទទី3របស់កម្ពុជាដែលបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកប្រាសាទអង្គរវត្តបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅក្នុងឆ្នាំ 1906 បន្ទាប់មកប្រាសាទព្រះវិហារបានដាក់បញ្ចូលទៀតនៅឆ្នាំ 2008ហើយប្រាសាទសំបូរព្រៃគុកបានដាក់បញ្ចូលជាសម្បត្តិមនុស្សលោកនេះនៅថ្ងៃទី 8 ខែកក្កដាឆ្នាំ 2017បើតាមមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈប្រាសាទបុរាណខ្មែរមួយច
Thank you.
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង៨យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិសូមអរគុណរ៉ូសានិងសិក្ខាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូ